បាទជម្រាបសួរប្រិមិត្តដែលកំពុងតែទស្សនាវីដេអូមួយនេះបាទនេះគឺជាទិដ្ឋភាពចិនដើរឡើងទឹកធ្លាក់ភ្នំត្បែងមានជ័យខេត្តព្រះវិហារឥឡូវហ្នឹងថ្ងៃនេះទី 6 មករាឆ្នាំ 2019 នៅជុំវិញភ្នំត្បែងមានអីខ្លះឥឡូវយើងឡើងមកដល់ជិតដល់ហើយសាលាឆោតទៀនទី1បាទផ្លូវឡើងភ្នំត្បែងមានសាលាឆោតទៀននេះមាន3សម្រាប់ឲ្យយើងសម្រាកមុននឹងដល់កំពូលភ្នំឥឡូវទៅដល់ ទី1អត់តាន់ដល់ទេប៉ុន្តែឃើញតែខ្ញុំតិចតិចទេកំពុងតែឡើងទៅខានឡើងប្រហែលជា7-2ឆ្នាំហើយមិនរំថាអត់អីបងលីអីគេបង អូឆ្នាំហ្មងឆ្នាំអីគេបងឆ្នាំទសៃឆ្នាំទសៃគេចុះមកវិញអស់នៅបងស្មានហ្នឹងគេកំពុងតែរៀបចុះមកណែបងមានប្រវែងប្រមាណកម្មចម្ដៅភ្នំត្បែងមកមើលកន្លែងផ្លាក់ទេបងបាទកម្មចម្ដៅភ្នំត្បែងមានជ័យគឺមាន 1092 កម្មបាទនេះគឺជាបងប្អូនដែលគាត់ឡើងមកពីកັບឆ្នាំឈើនៅលើភ្នំត្បែងមានជ័យបាទ